ទស្សនវិជនជាទីគោរពការពិធារតច ong សព្ទាគំឡងទៅកងកម្លាំងយោធាពិសេសនៅក្នុងប្រទេសហ្គីនេបានធ្វើរដ្ឋប្រហារដណ្ដើមអំណាចក្នុងនោះពួកគេបានចាប់ខ្លួនប្រធានាធិបតីបិទ្ធប្រមដែនរំលីរដ្ឋធម្មនុញ្ញនិងរដ្ឋថាភិបាលប្រមទាំងដាក់បម្រាមគោចរឥតដែនកំណត់នេះបងយងតែតាមការជិមសាយដោយទីភ្នាក់ងារព័ត៌មាន APE នៅព្រឹកថ្ងៃច័ន្ទទី6ខែកញ្ញាឆ្នាំ2021 កងកម្លាំងយោធាពិសេសនៅក្នុងប្រទេសហ្គីណេបានធ្វើរបប្រហារដណ្ដើមអំណាចកាលពីថ្ងៃអាទិត្យកន្លងទៅនេះដែលចាប់ខ្លួនប្រធានាធិបតីនិងបានដាក់បម្រាមកោះចោគ្មានពេលវេលាកំណត់នៅក្នុងប្រទេសអាហ្វ្រិកខាងលិចដ៏ក្រីក្រមួយនេះនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន RPE នៅព្រឹកថ្ងៃច័ន្ទទី6ខែកញ្ញាឆ្នាំ2021ទីភ្នាក់ងារព័ត៌មាន RPE ប ãi លើប្រភពមិនបញ្ចេញអត្តសញ្ញាណម្នាក់ដែលខ្លួនទទួលបានបានឲ្យដឹងទីថាយោធាហ្គីណេក៏បានរំលាយរដ្ឋធម្មនុញ្ញនិង រដ្ឋភិបាលចាបផងដែរខណៈក្រុមដែនគុកនិងដែនអាកាសត្រូវបានបិទបន្ទាប់ពីប្រធានាធិបតីគីណេលោកអាល់ហ្វាខុនដេត្រូវបានចាប់ខ្លួនយោធាគីណេបន្តបានបញ្ជាអ្វីលំអិតនោះទេដែលគ្រាន់តែឲ្យដឹងថាអភិបាលខេតរឹសទីក្រុងរួមទាំងមន្ត្រីចន់ខ្ពស់នេះនឹងត្រូវធ្វើការតែងតាំងជាថ្មីដោយយោធាលោកម៉ាម៉ាឌីដ៊ុមប៊ូយ៉ាបានបញ្ជាការនៃកងកម្លាំងយោធាពិសេសគីណេបានបង្ហាញមុខតាមកិច្ចត្រួតទោះនិងថ្លែងទៅការប្រជាជនគីណេយ៉ាងដូចនេះថាការគ្រប រងដល់អសកម្មភាពរបស់រដ្ឋាភិបាលបានជំរុញឲ្យមានរដ្ឋប្រហារនេះកើតឡើងយើងមិនអាចប្រកួតនយោបាយឲ្យទៅបរអស់តែម្នាក់នោះទេតែយើងនឹងប្រកួតទៅឲ្យប្រជាជនទាំងអស់ហ្គីណេគឺជាប្រទេសដ៏ស្អាតយើងមិនត្រូវការរំលោភបំពានទៅលើហ្គីណេទេយើងត្រូវការតែក្តីស្រឡាញ់ប្រណោះចំពោះប្រទេសមួយនេះក៏មិនចាំបាច់ផងដែរថាសហគមន៍អន្តរជាតិនាំមុខដោយអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអានតូនីញូហ្គោទែរេសបានប្រកាសថ្កោលទោសយ៉ាងខ្លាំងចំពោះការធ្វើរដ្ឋប្រហារ យូធេនេះហើយស្នាឲ្យដាស់ឡើងលោកប្រធានាធិបតីអាល់ហ្វាខុនដេជាបន្តហ្គីនេដែលមានប្រជាជនសរុបចំនួន13លានអ្នកគឺជាប្រទេសសម្បូរធនធានរ៉ែមួយនៅតំបន់អាហ្វ្រិកខាំងលិចប៉ុន្តែប្រទេសនេះនៅតែស្ថិតនៅក្នុងភាពក្រីក្រខ្លាំងបូករួមទាំងវិបត្តិនយោបាយអស់បន្លាយផងដែរកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ